ផ្នែកទី1គោលការណ៍មេដឹកនាំស្នេហាជាតិខ្មែរអ្នកដឹកនាំខ្មែរជាជនដែលស្រឡាញ់ជាតិសាសនាប្រជាជាតិខ្មែរពិតពិតបដូរផ្ដាច់ថែរក្សាការពារផលប្រយោជន៍ខ្មែរការពារកសាងសង្គមជាតិខ្មែរឲ្យគង់វង្សមានវិបុលភាពនិងឧត្តមភាពប្រកបដោយចក្ខុវិស័យវែងឆ្ងាយមេដឹកនាំខ្មែរជាអ្នកមិនឆ្លុះវង្វេងនឹងអំណាចយុសៈលៀបសការៈប្រយោជន៍តខ្លួនបពុះឬអបាយមុខផ្សេងផ្សេងមានស្រីស្រាលបែងឆ្នាំញៀនជាដើមមេដឹកនាំខ្មែរត្រូវតែជាជនមានអិសរាភាពទាំងការប្រឌិតប្រាំគំនិតការគិតការដឹកនាំនឹងមិនស្ថិតនៅក្រោមគំនាបបរទេសណាមួយឡើយមេដឹកនាំខ្មែរត្រូវតែប្រកាន់នូវមាគ៌ាដ៏ជាក់លាក់ក្នុងការធ្វើឲ្យសង្គមជាតិមានឯករាជ្យភាពមានឯកភាពជាតិឥសរភាពមានអធិបតេយ្យភាពវិបុលភាពប្រជាធិបតេយ្យជាជាតិមួយស្មើមុខនៅលើលោកជាតិនេះមេដឹកនាំខ្មែរគិតជាចម្បងនៅសុខុមាលភាពរបស់ខ្មែរគ្រប់ស្រទាប់នៃសង្គមត្រូវតែដឹងគុណជាតិដោយដឹងគុណឪពុកម្ដាយរបស់ខ្លួនព្រោះជាទឹកដីខ្មែរនេះហើយដែលបានផ្ដល់កំណើតឲ្យយើងមានឈាមជ័រជាខ្មែរហេតុនេះក្នុងនាមយើងជាខ្មែរត្រូវតែធ្វើការតបស្នងសងគុណចំពោះជាតិយើងនៅគ្រប់កលៈទេសៈដែលអាចធ្វើទៅបានក្នុងឋានៈជាមេដឹកនាំខ្មែរយើងត្រូវតែស្គាល់ឲ្យច្បាស់ពីអ្វីជាខ្មែរនិងតាំងចិត្តស្រឡាញ់ការពារអភិរក្សនិងអភិវឌ្ឍអ្វីជាខ្មែរនោះឲ្យបានគង់វង្សរុងរឿងប្រសើរឡើងជានិច្ចនិរន្តរ៍មេដឹកនាំខ្មែរត្រូវស្គាល់ឲ្យច្បាស់ពីអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលមេដឹកនាំខ្មែរត្រូវរិះរោបមជ្ឈបាយជួយប្រជាជាតិខ្មែរទាំងអស់គ្រប់ទិសទីឲ្យរួចផុតពីការបាត់បង់អត្តសញ្ញាណជាខ្មែរពីភាពក្រីក្រអត់ឃ្លានលងងខ្លៅភ័យខ្លាចនឹងនាំមកនៅសិទ្ធិសេរីភាពពេញលេញជូនដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ជាពិសេសខ្មែរដែលកំពុងរងទុក្ខវេទនាលើទឹកដីខ្មែរសពថ្ងៃយួនធ្វើបលីកម្មធំធេងមុតស្រួយខ្លាំងណាស់ទើបគេអាចយកទឹកដីខ្មែរបានដូច្នេះដើម្បីរំដោះជាតិចេញពីយួនយើងត្រូវតែមានស្មារតីលះបង់បដូរផ្ដាច់អង្អាចក្លាហានមុតស្រួយអត់ធន់ស៊ូទ្រាំប្រកបនិយមសកម្មលឹះយួនច្រើនសពដងដើម្បីភាពរស់រានគង់វង្សស្ថិតស្ថេររបស់ប្រទេសជាតិខ្មែរមេដឹកនាំខ្មែរត្រូវតែហ៊ានធ្វើអ្វីគ្រប់សពបែបយ៉ាងមិនថាជាអ្វីឡើយ